ប្រីស្ទ្រីមដូចស្រីកាកាសាយទៅអីចឹងណាខាងអស់បាត់ផ្ទះខាតតែ2ហ្គេមហ្នឹងណាហ្គេម2ហ្គេម3នេះបីហ្គេមហ្នឹងហើយយាយចឹងយើងមិនមែនដូចអ្នកពងរីស្ទ្រីមកាកាសាយទៅខាងអស់ដល់មកដល់ផ្ទះណាយើងឆ្លាញ់ការអធិប្បាយការគូចង្វប់ហ្នឹងហីបាទចាឥឡូវនេះមួយជីចានមួយទៀតជីឆ្នាំងទៅការវាយដំត្រាំធាក់ទៅលើ Red Bull មុនគេតែម្ដងបាទជាមួយនឹងការវាយប្រាប្រាយកអាពាក់ខណៈ Detective ធ្វើការយកបានបើមុន2វិនាទីអូខេអញ្ចឹងចូលមកដល់ហ្គេមនេះផងដែរយើងឃើញជាមួយនឹងហ្គេមត្រាស់ថ្មីដែរហើយយើងឃើញចាក់ស្ដាយជាមួយនឹងហ្គេមមុនលូជីខាងគេណាស់លេងអញ្ចឹងលើកនេះយើងដាក់ជាមួយនឹងស៊ីលេងវិញដូចគ្នាដោយសារតែលូជីនេះអាចខាជាមួយនឹងហ្គេមផ្លេលូជីរបស់ស៊ីណាអត់ងាយនឹង fail ទេអញ្ចឹងចាំមើលចាក់ស្ដាយខាងហ្គេមនេះតើស៊ីនឹងអាចជួយធីមក៏ដូចជារត់ខេតដើម្បីជួយសមាជិកខ្លួនឯងបានដែរអូវាមិនដែរមាន hero counter cloud ដែរ cloud នេះវាយចាញ់ទៀតងាប់ខ្ញុំមិនដឹងនិយាយថាម៉េចទេអើរកអន្តរក្លោតាមវិលយីតាមវិជីបងតាំងពីជាមួយនឹងម៉ាសាបងថាក្លោនេះវាយចេញទៀតងាប់ហាអញសាហាវសាហាវវាយចេញទៀតទៅអីទេឲ្យ OP កោសອບដល់សក់ក្បាលរៀងឆេះឆេះនឹងកោចោលតិចបាទបាទចុះឥឡូវនេះជាមួយការបុកវាយដំត្រាំធាក់គប់ស្គៀមតែអត់ទៅទេកន្លែងនេះជាមួយការលេងចង្កេះរៀងរាវអាចមានការឡើងឈាមតយដែរទេជាមួយការ flicker ធ្វើការដកថយបែបធម្មតាធម្មតាបែបខាង OP ចាជាមួយនឹងហ្គេមនេះផងដែរឃើញថាលេងរៀង stress ជាងបងអត់ដូចហ្គេមត្បូងទេហ្គេមត្បូងអាចចំណត់ចាក់វាយគ្នាអីចឹងទៅតែស្នាប់គេអីមកដល់លើបាត់អូពីលេបឡប់លេបឡប់ចូលតាមរូងឆ្កែមកដល់ការផ្លោះ top lane បាត់ហើយបាទជាមួយនឹងការលឹបតាមរូងឆ្កែជាមួយនឹងវ៉ាឌូតើបងជាមួយនឹងការកវីលោតចូលប្រាតែគេមិនទេកន្លែងជាមួយនឹងការលោតចូលវាយបុកយកតែម្ដងបាទជាមួយការចាប់ទាញអូពីសោះជាម្ដាយចុះក្រោយជួអូពីមកជួអូពីមកតែនៅនឹងការយកបានជាមួយនឹង front block តែជីចានបាយប៉ាងផ្លឹបជួយរងឲ្យបានឡើងជាមួយឈាមតតែមកក្រឹកយើងកន្លែងមួយជាមួយនឹង detective ចង់លេចកេះរៀងៗតែបាត់មកជាមួយនឹងវត្តមានរបស់ detective ចាប់ទាញកោមកក្រោយយកតែម្ដងទៅលើបាទឌូសោះជាមួយនឹងកងចុះក្រោយអត់បញ្ហាគ្មានបញ្ហាជាមួយនឹងការមួយដុំមួយបន្តែនៅក្នុងពេលនេះបាត់បង់ជាមួយ detective ក៏មិនជាធ្វើបន្តែគ្រាន់តែយើងបាន respond មកជាមួយនឹងធោះៗដូចគ្នាធោះៗនេះមានការវាយយកពីសមាជិក Backton Beta ដូចគ្នាផងដែរអញ្ចឹង yes ដោយសារតែ detective គាត់នៅអញ្ចឹងគឺ easy មែនតើសម្រាប់ធោះៗមួយនេះសម្រាប់ Backton Beta ដូចគ្នាបាទឲ្យគេទៅអាយ៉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 ាគ្រប់ប្រចាំជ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 ាចង់លេខសាយមួយប្រមខាត់ដល់តាគ្រប់ប្រចាំជាច្រាមមិនជាការផលិតថាផ្លែគេរិទ្ធិមករៀងលឿនដែរអញ្ចឹងយើងបាត់មកជាមួយនឹងធោះៗមួយស្មាអត់បញ្ហា no problem ផ្លាត់អូអូពីគាត់ណាស់តែត្រាំធាក់មួយទៀះកំភ្លៀងគ្នាម្នាក់ម្ដាយតែអូពីរៀងហាមហាមដែរទៀះត្រូវតែខ្លាញ់ទេបើអត់ត្រូវសាច់ទេចាអូខេសម្រាប់ហ្គេមនេះនេះទី2មួយដូននឹងមួយថោះៗគឺបានតែលើសបេកាត្រុនបេតានៅក្នុងចាអឺថោះៗទី1នេះគ្នាប៉ុន្តែគាត់ថាយើងឃើញថាជាមួយនឹងចំនួន goal វិញគឺការ farm ក៏ដូចជាអឺធម្មតាតែគេបានថោះៗអញ្ចឹងយើងនឹងចាញ់លុយគេតិចតួចដែរយកចាញ់300យល់ចាតិចតួច365ហ្នឹងស្មើនឹងមួយឆ្នាំហ្នឹង305ថ្ងៃអូអូខេយូរយ៉ាងចាំឥឡូវនេះជាមួយថោថោទី2នឹងធ្វើការ spawn មកក្នុងរយៈពេលមួយសតុះទៀតដែរចាំឥឡូវនេះជាមួយការ clear lane មានអារម្មណ៍ថាខាង Backatron គេរៀងលេង early game រៀងក្រាស់ក្រែលបន្តិចព្រោះថាយើងទី1 Masha វា hero late game ទី2វាមាន Karim ទៀតអញ្ចឹងគេបើយើងឆ្លងថ្លៃមកទៅគេរៀង early ជាងយើងបាទយើង late 2គេ late តែ1ទេគឺជាមួយនឹង Cloud ចាំណាមិញយើងចាំមើលព្រោះថាមុនហ្នឹងគេលេង late game មួយយើងឥឡូវនេះយើងលេង late game ជាមួយគេវិញ late game buy all បាទមិន late game គ្មានលុយវាយគេបបៀតទេកុំច្រឡំណាមួយយើងចាក់ស្ដាយយើងក៏ព្យាយាមយកយើងចង់បិទចង់បិទទៅលើ shift នេះគ្នាអញ្ចឹងយើងយកប្រភេទ hero មួយណាដែលយើងអាចដល់ជាមួយនឹង shift អញ្ចឹងណាដល់សា shift គឺយើងអាចថាយើងអ្នកបខំឲ្យ shift យក cloud នេះគ្នាដែរដើម្បីឲ្យយើងស្រួលលេងបាទអាយ៉ាលេង1 2 3តែគេមានជាមួយនឹង fin ចាំធ្វើការចាំជួយដូចគ្នាឆែក map ក៏ឃើញដែរជាមួយបរិមានរបស់ Z ក៏ដូចជា detective Z អត់មានជាមួយនឹង armor តទៀតទេបរិស័ទតែតេលផនឲ្យមុនហ្នឹងគេកេងឲ្យជាមួយនឹង sing ដូចគ្នាប្រៀបដូចជាមួយនឹង Z ដែរចាហ្គេមអូខេហើយលក្ខណៈថាគេអាសារ៉ូថេតទៅលើទៅស៊ីងហើយហើយក៏ទៅស៊ីងហើយនឹងជាមួយនឹងស៊ីងទីគ្នាដោយសារតែគាត់ពីអ្នកគាត់បើនិយាយទៅគឺជាប្រភេទ hero ដែល carry team អញ្ចឹងគាត់ត្រូវតែមានលុយយើងច្រើនគេលោខ្លាចថាមាននិយាយទៅគេត្រូវការពីស៊ីវិញដោយសារតាស៊ីវ៉ាចាញ់ចាញ់បោះលោតចូលវាយដល់កណ្ដាលកណ្ដាលខ្លាយកតែម្ដងកណ្ដាលដែរយើងគេលេងមួយជាមួយនឹង OP សោះជាតពាក់កណ្ដាលទេនេះក៏អស់ដូចគ្នាខាងក្រោយគឺមានការវាយដំច្រំធាក់យកតែម្ដងជាមួយនឹងការវាយបោកទៅលើ detective ពុះម៉ាំងតែពុះមិនបានចាញ់ទេងាប់ detective មួយទៀតបាត់ទៅហើយអូម៉ាក់ឡៃខ្ញុំមួយគាត់វាយយកតែម្ដងជាមួយនឹងការវាយ flicker តែយើងគេលេងមួយជាមួយនឹង OP ក៏មានការចូលបញ្ជួយដូចគ្នាបាទជាមួយនឹង2វាយប្រៅមានជាមួយ flicker 3 2 1សុំបាយបាយឡាយសិននេះរត់ត្រីលឿនជុកយកតែម្ដងអត់មានងាយក្រោយទេជាមួយនឹងការគប់ស្គៀនមួយទៀតមានការកបោកនេះក្លែងមើលជាមួយនឹងការ retreat នៅយកបានព្រោះសារ detective នៅចិនហ្នឹងទេជាមួយនឹងការអត់បានដាក់ជាមួយនឹង stand ដូចគ្នាបាទដូតែតែឡៃឡាឡាឡាធ្វើការដកថយចាជាមួយនឹងការ off ready គ្នាពី OP អំបាញ់មិញដែលមានការចង់ជួយទៅលើ smart check team ប៉ុន្តែវាចង់ដាក់ខ្លួនឯងជាមួយនឹងការ off flick មានដូចជា C ចំណែក OP ក៏អត់ដូចគ្នាគ្រាន់ថា game មិញ C B នឹងដាច់ទៅហើយបាទស៊ីអត់តនាទេឃ្លៀមីនៀនមួយសិនយ៉ាងម៉េចនៅសោះឈាមទឹកលាក់ជួយឲ្យ detective ជួយឃ្លៀមីនៀនមួយដែរចឹងឡើយនេះជាមួយនឹងការផ្លើមីដឡេនយកគេមើលជាមួយនឹងវត្តមានរបស់ OP នៅចិត្តហ្នឹងតែតែដាក់ជាមួយ teleport មកខាងក្រោម OP ជាយើងបើក map សូមចូលទៅដាក់ជាមួយនឹងអារបស់ជុំអូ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 ដល់ទៀតណាណៃមើល
xin nó tận nâng mấy nè mấy nhau phi trang đa là mấy đấy giờ lật đập bay bốn á tay kia đa là mấy rồi luôn trộn giờ mọi chuyện mọi cái chơi chờ lâu nè tụi bay ai đăng đẹp say cứ bán đăng tê cho mọi cái lọc mồi prao ai mấy cái lột cho vay đại tê gì phải say sân cứ lo làm mày tên món cái nào đây chỉ muốn bán đâu trong vay còn vay mà bán trong bộ rồi vay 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 nĩ bình tổ và vay còn bán vay nĩ bình lại nĩ chỉ muốn cái lột vay nên nĩ nó cái đâu giờ tay đâu có bao tụi ai mà sao sao cảm gì mà cảm bạn đủ ចា៎អញ្ចឹងឯងទៅជាមួយនឹងនាទីទី5មួយតូននឹង2លេងហ្គេមហិងសេសសម្រាប់ថតទី2មិញគឺបានតែលើបេកត្រមបេតាដែលយើងគឺជាមួយនឹងសមាជិកបកគាត់ទៅហើយអូបាទលឿនជុកវាយទៅលើប្រៃហ្វីនមុនគេកន្លែងនេះជាមួយនឹងហ្វីនហៅជាមួយរំដោះមកជួយភ្លាមភ្លាមយកតែម្ដងជាមួយនឹងការជីចានស៊ីសោះជាម្ដងជាមួយនឹងការកាសគេសាប់យកសាប់យកតែម្ដងអត់មានក្បាច់ខ្វល់អីច្រើនទេកណារគេជាមួយក៏មានជាមួយនឹងファរបៀបនៃការកោនធើវិញដូចគ្នាជាមួយនឹងការវាយដំចំធាក់គវីខ្វាត់ក្បែរក្បាលខ្សែក្បាត់ធ្វើការដកថយមកវិញលឿនជុកជាមួយនឹងការផ្លាស់តក្រោយពុះមួយយកសាត់ប្រៃតូចតែម្ដងបាប់ខាងឌីតេកធីវស៊ីងអត់មានអស់ឈាមតូចទៅមកបៀទេតែស៊ីងរៀងបាក់មកតិចព្រោះថាគេមានជាមួយនឹងファរបៀបវាជាពេលហេរ៉ូមួយកោនធើទៅលើការីចាំមានតែមួយមួយលើកដៃកលែងឃ្លៀករៀងជូជូប៉ុន្តែ VR គេចាអញ្ចឹងជាមួយនឹងហ្គេមនេះបាត់បង់ជាមួយនឹង OP មួយបាត់មែនដោយសារតែគាត់លេងរៀងសាសដែរណាមួយគាត់របៀបថាគាត់នៅចាំហ្គេមទៅលើធីមអញ្ចឹងណាអាចថាហ្គេម OP ងាប់មួយប៉ុន្តែបើនិយាយពី goal វិញគឺ 1k yes 1k គឺអត់បញ្ហាទេសម្រាប់ CU gaming មិនខ្មាស់ទេបាទ 1k goal គឺមិនខ្មាស់ទេអញ្ចឹងយើងចាំមើលជាមួយនឹងថយថងទី3បើរសាពី total គេបោកយើងវាយបានរហូត detective គាត់ដឹងដូចគ្នាថាអើយបោកងាប់អីងាប់ទៅព្រោះរសាអត់បញ្ហាព្រោះថាយើងត្រាស់លេងហ្គេមចាបុកវាយនេះគ្រីងមុនគេយកតែមកជាមួយនឹងការបុក1បុក2បុក3ខណៈដែលនេះគ្រីងស៊ីមកបុកបាត់ជាពាក់កដាលបាត់ហើយរត់ផុតចង់ក្រោកគ្រួរំជួលដល់ជើងក្រែអញ្ចឹងឥឡូវនេះជាមួយនឹងការ2បុកបាត់ជាពាក់កដាលអាចធីមិនតាន់មានច្រើនទេរិកខលមកតែមួយសិនម៉ាតេលផតនេះតៅអើយម៉ាតេលផតចូលក្នុងស្មៅចាក់អើឃើញជាមួយនឹងហ្វីនមុនគេជាមួយនឹងការវាយបុកវាយដំតោះមួយភ្លឹបបាល់ជាមួយជាមួយ2ជួយតាន់ពេលលេងជាមួយនឹងការបើកប្រៃតែយើងលេងជាមួយនឹងបាដូចូលបុកបាយលុយរៀយកតែម្ដងសោះជាដៃឡើងជាមួយឈាមតតទឹកធនទឹកធនតែយើងលេងមើលជាមួយនឹង OP ក៏មិនរួចដែរក្លែងនេះទឹកដៃរីត្រីវសិនអាចនឹងបានដែរទេគេវាយចូលបុកយកតែម្ដងទៅលវត្តមានរបស់ស៊ីងស៊ីងបាក់កបដែរជាមួយនឹងការផ្លាស់មកគេរីវាយនៅខាងក្រោយយកតែម្ដងវត្តមានរបស់ក្លោត Detective អាចមានបញ្ហាភូមិម៉ាំងបុកខំបុកគ្នាវេរណៃតែម្ដងប៉ុន្តែ Detective ក៏មិនរួចគ្នាធ្វើការលោតចូលបុកវាយ2 3 4 5ជាមួយនឹងការយកបាន200មកវិញដូចគ្នាអត់មានជាមួយនឹងវត្តមានរបស់ Jungler ទេអេមួយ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 អត់មាន Jungler ទេតែគេនៅធ្វើការរីត្រីបានដូចគ្នាបាទខាងលីនីកពលរដ្ឋ Detective បាត់បងជីវិតលោតចូលវាយណាស៊ីមុនគេតែយើងលេងមើលជាមួយអញអងាប់អប្រេសទីប៉ៃបោះចាស់លឿនជុកខ្ចប់មួយតែគេតាមក្បាយអត់បញ្ហា no problem លោតមួយមកខ្ចប់ទៀតលុយសុតតែម្ដងជាមួយនឹងកាអញហើយឡប់មិនងាប់មិញស៊ីបោះស្គីលមិញបោះស្គីលត្រូវយិញយ៉ាងពីរ៉ូមតែគ្នាមែនបានជីចិត្តគ្នាទៅវាខ្ចប់ទៅខ្ចប់គ្នាខ្ចប់ជាដាច់យកបើបោះក៏ត្រីចាឡើយនេះជាមួយនឹងការលើស្ទើរតែ 3k goal CMU OP នៅចិត្តចិត្តនឹងស្រាប់ចាំមើល detective total 3ដងគេវាយបុក3ដងយកតែម្ដងឡើងរង្កិតមកចឹងបាទកម្មវត្តមានរបស់ detective ចាអញ្ចឹងហ្គេមនេះផងដែរឃើញថាជាមួយនឹង sing មិញគឺត្រូវប៉ក់ផងដែរជាមួយនឹង sing មិញគឺតាក់តាមអាទីទេគៀបជាប់ជាមួយនឹង sing បាត់បង់ជាមួយនឹង sing មួយគៀដូចគ្នាបាទតែការីហ្គេមនេះអាចនឹងរៀងបាក់លេងណាដូចយ៉ាងចឹងគេមានファរមីគេមានអីដែរការីវារៀងបាក់លេងបាក់លេងបាក់លេងប៉ុន្តែមិញក៏ធ្វើបានល្អដែរជាមួយនឹងវ៉ាឌូវ៉ាឌូយកបានជាមួយនឹងដបខៀពីខាងបកត្រនបេតាដូចគ្នាភ្លាមភ្លាមជាមួយនឹងដាច់ទៅវិញដែលឃើញថាស៊ីចង់ទៅជួយដែរតែជួយអត់ទាន់ទេវិញគឺចង់ជួយដែរតែដោយសារតែផ្ទុះសោរបស់យូសង Yes ចឹងទៅវាសូបឈាមហ្នឹងទៅធ្វើគាត់យកមកស្ទាបជាមួយនឹងវត្តមានរបស់បាទឌូតជាស្រីបោះចង់អញ្ចឹងឥឡូវនេះជាមួយនឹងខាងផ្លូវបឋមលែនកេងលែនរៀងខ្លួនលើស 2k goal ទេមិនបញ្ហាកុំតន់ក្រុកគ្រួរំជួយភ័យអីព្រោះយើងត្រាស់លែនហ្គេមបាទមើលត្រាស់ផងយើងរៀងលែនហ្គេមដែរខាងផ្លូវបឋមលែនចាក់អឺបាយមួយនេះគ្រីដែរទេកន្លែងនេះយ៉ាគេឃើញម៉ែបាត់ហើយតែអត់បញ្ហាយកតែប៉មដើរចេញតែប៉ុណ្ណោះយើងលេងមើលជាមួយនឹងខាងផ្លូវថប់លែនក៏មានការជួយហ្គេមពីខាង OP ដូចគ្នាចេញអូចេញដាក់ប្រព័ន្ធទេតាអាយចេញដាក់3000ឲ្យវ៉េតែស៊ីបនឹងល្អមែនមុនហ្នឹងឃើញអូពីមិនដាច់វាយហ្នឹងហើយរត់យកមកអត់ឲ្យដាក់អាល់ទីមេតបានយកមកហើយអាចចូល team fight វិញទៀតហ្នឹងហើយមែននិយាយតែគេលេង staff យកមកគេចាំខ្លួនគេដាច់គេទោះជាយ៉ាងណាបើសិនជាគេមាន damage វាយក៏គេអត់តន់វាយដែរគេគិតថាដោយសារតែវាអត់មានអីត្រូវចូលទៅវាយហើយជួយខ្លួនឯងបានបាទយកតែម្ដងខ្លែងនេះជាមួយនឹងការឆក់ទៀតរៀកឆក់យកឆក់យកតែអត់អីទេណារស៊ីធ្វើការដកថយគណៈនេះយើងគេលេងមើលជាមួយនឹងម៉ា teleport នេះសុំទៅអើយ teleport ចូលដឿងហែមួយតែមកខាងផ្លូវធម្មលែនយកតប៉មទេស៊ីចាំអត់មើលប្រឡេជាមួយនឹង lot នេះអត់ថាលេបឡប់លេបឡប់គឺធ្វើការវាយប្រាយកតែម្ដង OP នៅចិត្តនឹងស្រាប់ចាំដាក់អារ៉ាបេតរបស់ឲ្យគ្នារ៉ូតេតមក3 2 1បានប្រាអារ៉ាបេតអត់មើលទៅបានប្រាអារ៉ាបេតបានហើយកន្លែងនេះជាមួយនឹងអារ៉ាបេតលោតចូលវាយយកតែម្ដងប៉ាំងផ្លឹបវាយបើជាមួយនឹងប្រែមកវិញនឹងគ្នាជាមួយការបើនេះគ្នាស៊ីស៊ីសាច់ចាក់កលឹងវងវង3ស្កើមួយផ្លាវបុយស៊ីសតជាម្ដាយបានមកជាមួយនឹង OP ជាមួយមើលជាមួយនឹងស៊ីអាចធ្វើការដកថយបានដែរទេបាទដូចការរត់ប្រែប្រយលឿនជុកសតជាក្នុងកង់ចុកក្រោយបុកមួយចង់បដូរតែបាត់មកជាមួយសមាជិក3ដងជាមួយនឹង3បាត់ហើយកន្លែងនេះស៊ីទីតែទីនៅកើតនៅចិត្តនឹងស្រាប់កណាដែរគេតែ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 មួយមួយមួយអត់មានជាមួយនឹងស៊ីទេគេកាត់មកវិញជាមួយនឹងファរមីព្រោះសាមានជាមួយនឹងផាស៊ីតែធ្វើការរិកលទៀត3ដងជាមួយនឹង3ទេចា3ដងគ្នាដូចគ្នាផងដែរជាមួយនឹងហ្គេមមួយនេះដែលយើងគិតថាជាមួយនឹងការបើកអាទីរបស់អូពីមិនមែនដើម្បីយកគ្នាមកឲ្យគេវាយហា
đi sao đây mình nên khơi thác cho má cứ chăm pel all vô tạm đó chúng mình đang cá bạc nè đôi chiều mình cá bạc chúng mình đang anti pc đi nè nè khang có mấy cục bạc anti vô món đấy thôi bạc bạc chúng mình đang smart chắc đo từ pi hay cả đôi chiều gì mình có quan vô ban chúng mình đang pi smart chắc bao bạc con bẹt tát đôi khi phòng này ở đây nhắm vô stress mình mà sợ chơi trong tụt nó khang làm tham lên dương đường vay kia làm tham lên ban kia lấy dương đường thêm một bên ban kia giờ lột tay ra sao kia kia sạc đá kia từ tham lên tới chân dương miền tà thêm một bên giờ lứa là bảy cả vay hay mấy cái chắp vay opi hiện chờ đây giờ từ là hồ đó kia thêm mau lần tôi này nè bỏ chờ là đi thì thách thiếu tay tay so chia một riêng từ con ba tại con phố cửa hiện trang đã sống từ cảng plus top lên mũi sân vậy thì mua kia khơi mẹ bà đây tay sống vậy cho lớn chi môn kia do tay mong lại ai mấy ca vậy tay bà lùi đi chứ một ca phla lăng ăn thì mẹ so chiếm tắc lăng tắc lăng chứ một ca phùm mang phang phlau bởi bạn bảo chứ một thách thiếu bà đây tay dựng lên mơ chứ một bọn tầm miền bó OP so chiếm tắc lăng tắc lăng kịp hào lùi đi cho bà chứ một bây đô chỉ mua được mua tiết bắt tờ hai bơ ứng phèl mấy cái clon là nó ngay lên tờ vậy nà là chi này ờ chết tay mình chứ một ca trong tuần lọc nọc tờ lơ ơi na là gì vậy là cái được bay cái đo phòng nhở nàng ấy vẫn nọc cái tới hay nàng mới vẫn bay cái khẩn phòng tiền chặt xanh mình cái này vẫn nát thua game đấy cứ bạn bạn mà chặt hot đo tới bảy ok chúng mới nàng lo tới tôi ban đo mà chặt tờ bom để cái tròn bẻ tá để con bay vô món của sao con vô ban chúng mới nàng ơi opi ho để thách thiêu phong yes yeah tập bên chẳng tới thua ơi ở game đi anh hiện cái lập bị tua chẳng cái này cái lập món này lập bị đang khoang lên 4 khế xem mẹp lưới bấy xem tóc phòng bấy to nâng đập bầy nồng ồ hạt bên đèn tại bác lãnh nhâm cái thang có ở bờ công bờ liêng liêng thì sao thì tiết nhâm cái thang là o chiếng tai con ơ con từ mẹ chất tha con trong vai vậy chẳng có anh ấy vừa chỉ ca mẹ chất bảo con mới đấy từ sao mấy bờ sân này con trong vai muối phần tai con nàng miên ở các nơi con cái vừa lọt này tại chất đó ở chất đang mấy đơn khơi chung muối nên xỉ thế là kia nơi bị khỏi trăm ta ồ dạ tai té rẹ muối kia vai bột đi tri muối đi tri xong bên tôi cái nia chung muối nó ca sơn tơ sơn màu phù lập tại xỉ chiêm tập con tai nó dừng lại muối chung muối nó cam lên cái mấy cả bột giờ bàn thi thu tre cam lập tham lên lọt đào mà chiêm to mấy cái tơ kia đi chọn tai chung muối nó opi cam lập tham lên chung muối nó lọt vai trẻ trẻ bay mua mini ăn sẵn ăn toàn bay mua form dương tê cái này đi dương ai đang play mua thi thu từ đây càng phải tham lên càng siêu dục gaming lên càng phải tham lên đôi đội bàn chơi chạm clear chỉ mua đang lọt ni mua sẵn và vay tay chỉ mua càng lit chặt pram k goal và càng smart chặt vào bên cái tròn beta vay mang pháo là càng phải lên càng phải tham lên và đủ chiêm bay càng bay bập ai miền càng bay chỗ bộ đại tê cái này chỉ mua càng gặp đã làm mua càng sợi tam đoan chỉ mua càng bổng lại chỗ bộ vay mua pháo tiếp bị liên đi pha đại tê viên này chờ chỉ mua càng bao chỉ mua phải chỗ tua bị liên và đủ giờ mà ba tê bộ sai kim chỉ mua viên này chờ op cháu ta đôi hiếng lúc luôn chuẩn có mang đạo giờ bạn muốn kia tiết phí đâu lối xót tay nó bắt bóng chứ mua mà chấp phí nè thiệt mà đây bị càng xịt dù cái bì chứ mua là ca cho tập vai kem vai cái đại tụ quên sao mà chắc bảo cái nơi đi tràn chiến dân mình ấy thì tu tới cứ đang để tới tụ ấy là trong tân á sờ sạch là khi mua được vài thứ mập đấy cô ấy sờ lánh cứ chập xì vô mà dạ sờ you know chẳng là đi chứ mua nâng ca đi mà toàn vai chơi tê tài phạt mấy chứ mua ngang bẹt ba đấy clear nâng ca plus top lên môi sân và càng xì kê còn cái chỗ đấy vừa ra kê đăng tài phạt mấy kê ở toàn miền ngang bẹt được cái này chơi viên này chờ mau quên muối vì càng xì cột bị cầm gì lên game lên game เล่นเกมเยอะไหมเล่นเกมเยอะไหมเล่นเกมเล่นเกมเยอะนะฮะทำอะไรเยอะตราเล่นเกมนะเยอะแล้วแต่บุ้ยเคโกะนั่งมีนมาพายอะไรอย่างมีนฉลาดเหมือนติ๋งบ้านของเบอร์ไฮน์เนาะใจหายทีมปลาบ้าว่าไปแค่มาชาติดเตี้ยบกปีบกบินได้ชอบจะเลยตอนจะมองความมั่งพลับปังควัดเตี้ยบจะมวยนั่งจีสเจ๊ะเตี้ยบจะมองคันจะคลาดจะมวยนั่งไม่ได้ชอบก็เจนดึกเนี่ยไอ้ยาสตอรี่ปีซิงก็เจนจะมวยนั่งไม่ได้ชอบได้ มอนฮันเทอร์ยังจังค่อยได้จมูกน้ำพุกอดได้แล้วนึกบุษบาอันเทมคลอดได้มาหาเลือนฮะคลอดเลือนอยู่ตะกุบปะเทอร์ซิคลอดเหมือนเดิมนะยิ่งปะเทอร์ซิยังดังนะคางพลับทำเลนหอยห้องดังอัดต่อนดังคลอดนั่งอัดมาเยอะตะคลอดนั่งเลี้ยงเยอะตะโปรคลาดเยอะมองคิดเลยดังมองได้เนื้อคืนเก็บอะไรบ่อะไรสิเอาเลยเจอแค่ดังอ่ะท่าได้รีบ่จ่าเลยในจำอดเมื่อจมูกน้ำกาลางตะคางพลับทำเลนสั้นโอปีอัดไพ่ได้ผลสาวโอปีมีรูใช้ จ่าแล้วในจำอดเมื่อจมูกน้ำกาลางตะคางพลับทำเลนสั้นโอปีอัดไพ่ได้ผลสาวโอปีมีรูใช้จ่าแล้วในจมูกน้ำกาบกยอคางพลับทำเลนมวยจมูกน้ำกาเทรดยอลอยบานไปคลักคลักบกไฟเปล่าดาอาร์แมนไฟยอแต่บอลจมูกน้ำกาเปล่าไฟเปล่าไฟตัวจมูกน้ำกาเปล่าฟีจมูกน้ำกาลดโจไฟมวยเปล่าโอปีไรแต่มวยดักบ้ามาสตันฟีใบสตันบาดูพายลอยเดินเดินไปคลักคลักยาวจมูกน้ำชีมวยแต่เราตายยังไงมวยจมูกน้ำเทคที่บัดมวยจมูกน้ำบัดเลยบ้าเสียเกสซ้อมเชียมแนมไ
cả cả bật lại cho cả ơi từ web ao bò ơi ở đây vậy tao mong bay cái tròn bài ta nó chỉ khăn những cái câu chả như thế này còn đang vậy mấy bà sân chị mấy bà này cái ban từ âm sĩ mấy cái lược âm sĩ giờ mà